ស្រឡាញ់គ្នាយូរនឹងហើយសង្សារអើយអូនសូមសួរបងតាំងពីអូនចូលក្នុងជីវិតស្ងួនបេះដូងបងធ្លាប់មានអូនទេមានឈ្មោះជាសង្សារកាយវិការប្រងើយហើយហើយចែកមិនដាច់ថានឹងអូនត្រូវជាអ្វីនឹងដល់តៃរេជាមិនបងនឹងដល់តៃហើយជាមិនបងបងធ្លាប់កិនតែថារូបអូនគឺជាសង្សារបងសំខាន់ប៉ុណ្ណាសម្រាប់បងបងធ្លាប់កិនតែធ្លាប់កាត់តែខ្លាញ់បាត់បងអូនសូមសួរត្រង់ត្រង់ឆ្លើយភ្លាមទៅបងធ្លាប់កិនតែធ្លាប់កាត់តែថាស្មោះតែអូនមិនលើកក្បាច់ក្រៅខ្នងតែបងគេអូនក៏មិនចង់ស្រឡាញ់មនុស្សណាមិនស្មោះដែរកុំឲ្យខាតពេលបែកគ្នាទៅខាតពេលបែកគ្នាទៅ